ស្វាគមន៍ប្រិយមិត្តវិលមកកាន់នាទីព័ត៌មានថ្មីទៀតហើយនៅថ្ងៃនេះយើងមានជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងទប់លែងជាប់ហើយរឿងល្បីពាក្យសម្បត្តិក៏ក្រៅ Facebook page ស្រាប់តែខាត់សុខឃីមដាក់ឲ្យឡើងចត់បាយដោយលើកឡើងថាយីចែហើយធ្វើណាបន់ធ្វើជឿជាក់អ្នកលេងបណ្ដាញសង្គមប្រកាសជាបានជ្រាបមកហើយកាលពីប្រហែលថ្ងៃមុនដោយអ្នកលក់អនឡាញជោគជ័យម្នាក់បានធ្វើកម្មវិធីស្បត់សច្ចាដើម្បីបញ្ជាក់ការពុតផ្អើលបណ្ដាញសង្គម Facebook ដែលឡែកបងងាកមកប្រឡេកមើលតារាស្រីពហុជំនាញអ្នកនាងខាត់សុខីមដែលជាណាអ្នកសិល្បៈស្ត្រីឆ្នើមមានជំនួញខ្លួនឯងជាច្រើននោះនឹងទទួលបានការគាំទ្រខ្ពស់ក្នុងវិស័យសិល្បៈនោះបានធ្វើការបង្ហោះនៅលើគណនីបណ្ដាញសង្គម Facebook របស់ខ្លួនយ៉ាងដូចនេះថាយីចែហើយធ្វើបន់លុយខ្លួនឯងណាធ្វើបន់លុយខ្លួនឯងហើយណាណាហើយណាមីណាមិនជឿហីទៅចាំបាច់ស្បន់អីស្បត់យ៉ាងហ្នឹងបើជិះយន្តហោះជូបចៅឯងខ្ញុំសូមដោសម្បត្តិហើយសាងបុណ្យឬបាបចិត្តចែទើបដឹងច្បាស់ចែមិនអាចផ្គាប់ចិត្តមនុស្សមួយប្រទេសឲ្យជឿចែនៅទាំងអស់នោះទេឲ្យស្រឡាញ់ចៅឯងបានទាំងអស់នោះទេណាមនុស្ស10ចិត្ត10ណាចែចែឯងចង់បាន feedback ពីបុណ្យមិនចែគប់ពីមិត្តតែហួសចិត្តដែរចុះប្រិយមិត្តវិញយល់យ៉ាងណាដែរដើម្បីជ្រាបកាន់តែច្បាស់សូមទស្សនាណារូបភាពបន្តទៀតតកតងទៅនឹងសង្គ្រាមផ្លែផ្កាពាកសម្ដីរវាងអ្នកនាងត្រីដាណានិងអ្នកនាងខាត់សុខីមក៏ឃើញថាកំពុងតែទទួលបានការចាប់អារម្មណ៍ខ្ពស់មែនទែនពីសំណាក់ប្រិយមិត្តអ្នកនិយមលេងនៅតាមបណ្ដាញសង្គមតាក់ទងទៅនឹងនៃការឌឺដងផ្លែផ្កាពាកសម្ដីពិបាកដែរប្រិយមិត្តបើយើងគិតឲ្យវាគ្រប់ជ្រុងគ្រប់ជ្រោយទៅណាអ្នកនាងខាត់សុខីមគាត់លើកឡើងថាបើយើងធ្វើបុណ្យយើងធ្វើបុណ្យទៅមិនចាំបាច់ទៅនៃសបត់សច្ចាប៉ះពាល់ដល់គេឯងឯងចឹងទេមិនមែនថាគាត់និយាយសម្ដៅចឹងទេណាគាត់ថាមនុស្សមួយប្រទេសគេមិនមែនជឿយើងទាំងអស់ទេអញ្ចឹងអ្នកដែលអត់ជឿនឹងត្រូវទំនាយទាំងអស់ណាត្រូវទំនាយទាំងអស់អញ្ចឹងវាជាកំហុសឆ្គងមួយដែរពេលដែលយើងស្ដាប់ទៅវាមានផលអវិជ្ជមាននៅក្នុងហ្នឹងអញ្ចឹងតកតងទៅនឹងអត្ថបទព័ត៌មានយើងចូលរួមពិចារណាដោយការគូជាចុងក្រោយសូមជម្រាបលា